ជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីហើយថ្ងៃនេះខ្ញុំបាននឹងលើកយកជំពូកទី2នៃច្បាប់សហលក្ខន្តិកៈនៃមន្ត្រីរាជការនៃព្រះរាជាណាចក្រកម្ពុជាហើយខ្ញុំលើកមុននោះគឺយើងលើកជំពូកទី1គឺបញ្ញត្តិទូទៅប៉ុន្តែវីដេអូបន្ទាប់នេះគឺខ្ញុំនឹងលើកយកនៅជំពូកទី2ការជ្រើសរើសឲ្យចូលធ្វើការអញ្ចឹងបងប្អូនចាំស្ដាប់ទាំងអស់គ្នាក៏ប៉ុន្តែមុននឹងចូលដល់ការអាននូមេត្រាទៅតាមលំដាប់លំដោយសូមបងប្អូនជួយចុចប៊ូតុង Subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីដែលខ្ញុំបានអាប់ដេតជាប្រចាំថ្ងៃបាទអញ្ចឹងសូមបងប្អូនស្ដាប់ទាំងអស់គ្នាដូចតទៅមេត្រាទី1បេក្ខជនទាំងពីរភេទអាចទទួលឲ្យចូលធ្វើការក្នុងក្របខ័ណ្ឌរាជការបានលុះត្រាតែបេក្ខជននោះបានបំពេញនៅលក្ខខណ្ឌដូចខាងក្រោមទី1មានសញ្ជាតិជាខ្មែរទី2មានអាយុយ៉ាងតិច18ឆ្នាំហើយមិនលើសពី25ឆ្នាំប៉ុន្តែមានករណីលើកលែងខ្លះដូចមានចែងដូចខាងក្រោមនេះកចំពោះបេក្ខជនដែលមានសញ្ញាបត្រឧត្តមសិក្សាការកម្រិតអាយុត្រូវបានរំកិលពី25ឆ្នាំដល់30ឆ្នាំយ៉ាងច្រើនបំផុតខចំពោះបេក្ខជនដែលបានរៀននៅគ្រឹះស្ថានឧត្តមសិក្សាមួយឆ្នាំឬក៏ច្រើនឆ្នាំហើយមិនបានសញ្ញាបត្រនោះការកម្រិតអាយុ25ឆ្នាំនឹងត្រូវរំកិលតាមចំនួនឆ្នាំដែលបានរៀននៅក្នុងគ្រឹះស្ថានឧត្តមសិក្សាទាំងនោះតែមិនអោយលើសពីអាយុ30ឆ្នាំកចំពោះបេក្ខជនដែលបានបំពេញកាតព្វកិច្ចយោធាការកម្រិតអាយុត្រូវរំកិលតាមចំនួនឆ្នាំដែលបានបំពេញកាតព្វកិច្ចយោធានោះខក្នុងពេលចាំបាច់រាជរដ្ឋាភិបាលអាចចេញនៅអនុក្រឹត្យលើកលែងការកំណត់អាយុនៃបេក្ខជនដើម្បីបំពេញនៅសេចក្តីត្រូវការជាអតិភិបនិងដើម្បីផលប្រយោជន៍ជាតិលេខ3មិនប្រះចាកសិទ្ធិខាងផ្លូវរដ្ឋប្បវេណីសិទ្ធិជាពលរដ្ឋសិទ្ធិខាងនយោបាយទី4មិនដែលមានទោសអក្រិតឬក៏មជ្ឈមពីរឿងល្មើសប៉ះពាល់ដល់ទំនៀមទម្លាប់កិត្តិយសនិងភាពសុចរិតទី5ត្រូវមានកាយសម្បទាគ្រប់គ្រាន់ក្នុងការបំពេញការងារដែលលក្ខណៈសម្បត្តិមានចែងទុកជាមុននៅក្នុងសេចក្តីណែនាំនិងប័ណ្ណបញ្ជាជាធរមានទី6បងប្អូនជនជាតិភាគតិចបងប្អូននៅតំបន់ដាច់ស្រយាលនិងបងប្អូនជានារីភេទអាចត្រូវបានផ្ដល់អតិភិបនិងភាពងាយស្រួលទី7ត្រូវបំពេញលក្ខខណ្ឌខាងក្រមខាងសមត្ថភាពគ្រប់គ្រាន់ដោយមានចែងនៅក្នុងប័ណ្ណបញ្ជាដោយលែកតែអង្គដែលខ្លួនមានបំណងសុំចូលបម្រើការងារមាត្រាទី12លក្ខខណ្ឌស្ដីពីសញ្ជាតិនិងអាយុត្រូវបានបញ្ជាក់តាមសម្បត្តិអត្រានគរដ្ឋានឬតាមសាលក្រមជំនួសអត្រានគរដ្ឋាននោះសេចក្តីបញ្ជាក់ថាគ្មានទោសត្រូវកំណត់ក្នុងសម្បត្តិកលទោស
មួយមានសុពលភាព3ខែដែលចេញដោយក្រសួងយុតិធម៌មាត្រាទី13ជាគោលការណ៍រាល់ការជ្រើសរើសបេក្ខជនចូលក្របខ័ណ្ឌត្រូវធ្វើឡើងតាមការប្រឡងប្រជែងលើកលែងមានការកំណត់ផ្សេងៗពីនេះដោយរាជរដ្ឋាភិបាលមាត្រាទី14កាលបរិច្ឆេទនៃការប្រឡងប្រជែងជ្រើសរើសឲ្យចូលក្នុងក្របខ័ណ្ឌរាជការត្រូវកំណត់និងផ្សព្វផ្សាយយ៉ាងតិច3ខែមុនថ្ងៃបើកឲ្យចូលប្រឡងក្នុងករណីដែលមានការប្រញាប់ការផ្សព្វផ្សាយត្រូវធ្វើយ៉ាងតិច30ថ្ងៃមាត្រាទី15ជាគោលការណ៍រាល់ការប្រឡងប្រជែងជ្រើសរើសឲ្យចូលក្របខ័ណ្ឌរាជការត្រូវមានតំណាងស្ថាប័នមុខងារសាធារណៈចូលរួមអញ្ចឹងនេះខ្ញុំបានអានបន្តតកតងទៅនឹងច្បាប់សហលក្ខន្តិកៈនៃប្រជាមន្ត្រីរាជការស៊ីវិលនៃប្រជាណាចក្រកម្ពុជាអញ្ចឹងបងប្អូនស្ដាប់ហើយយកទៅគិតហើយយកទៅពិចារណាទាំងអស់គ្នាព្រោះពេលខ្លះបងប្អូនអត់មានពេលអានបងប្អូនអត់មានពេលអានប៉ុន្តែបងប្អូនមានពេលស្ដាប់ព្រោះសម័យយើងសពថ្ងៃគឺជាសម័យបច្ចេកវិទ្យាយើងខ្ញុំសង្ឃឹមយ៉ាងមុតមមថាបងប្អូននឹងស្ដាប់ហើយបានជាចំណេះដឹងហើយដើម្បីរួបរមគ្នាយល់ដឹងអំពីច្បាប់នៅក្នុងប្រជាណាចក្រកម្ពុជាហើយខ្ញុំនឹងធ្វើជាអត្តនៅវីដេអូសំឡេងទុកសម្រាប់ឲ្យបងប្អូនស្ដាប់ជាបន្តបន្ទាប់ហើយសូមអរគុណចំពោះការយកចិត្តទុកដាក់ក៏ដូចជាចំពោះការតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទសូមអរគុណ